លោកអង្ញាវិជ្ជមណ្ឌិតគួចមីងលីនៅព្រឹកថ្ងៃទី25ខែមករាឆ្នាំ2026នេះបានអញ្ជើញចូលរួមកម្មវិធីសម្ពោធសិភើដែលមានចំណងជើងថាកំរងកំណាពីដួងចិត្តសិភើនេះគឺជាវណ្ណកម្មទី8របស់លោកអង្ញាវិជ្ជមណ្ឌិតគួចមីងលីដែលមានកម្រាស់ 350 ពណ៌និពន្ធឡើងក្នុងគោលបំណងដើម្បីឲ្យមិត្តអ្នកអានទទួលបានគំនិតនិងទស្សនៈល្អៗអំពីសិលធម៌ បទពិសោធន៍នឹងការតស៊ូដើម្បីភាពជោគជ័យក្នុងជីវិតដែលលោកអញ្ញាវិជ្ជមណ្ឌិតរូបនេះបានឆ្លងកាត់កន្លងមកជាងនេះទៅទៀតនោះសៀវភៅនេះគឺស័ក្តិសមសម្រាប់មនុស្សគ្រប់គ្នាទាំងអស់ដែលចែករំលែកចំណេះដឹងប្រកបដោយខ្លឹមសារដ៏មានសារៈសំខាន់ក្នុងការកសាងសុភមង្គលគ្រួសារឲ្យកាន់តែប្រសើរឡើងការអប់រំការជំរុញទឹកចិត្តភាពជាអ្នកដឹកនាំមានគាបុគ្គលជោគជ័យនិងគំនិតអាជីវកម្មតាមរយៈភាសាកាប សៀវភៅកម្រងកំណាពីដួងចិត្តនេះមិនត្រឹមតែចែករំលែកចំណេះដឹងនិងបទពិសោធន៍ប៉ុណ្ណោះទេប៉ុន្តែសៀវភៅនេះនឹងជួយផ្តល់ឲ្យមិត្តអ្នកអានអាចសិក្សាឆ្វេងយល់បង្កើនសមត្ថភាពក្នុងការរៀនសូត្រនិងធ្វើការងារមានភាពអំណត់អត់ធ្មត់តស៊ូជានិច្ចរាល់គ្រប់ឧបសគ្គដែលបានជួបប្រទះនិងជំរុញលើកទឹកចិត្តខ្លួនឯងដើម្បីក្លាយជាបុគ្គលថ្លៃថ្នូរនៅក្នុងសង្គមសូមជម្រាបជូនថា កិត្តិមដល់ពេលបច្ចុប្បន្ននេះសៀវភៅដែលជាស្នាដៃនិពន្ធរបស់លោកអង្ញាវិជ្ជមណ្ឌិតគួចមីងលីមានចំនួន8ចំណងជើងមកហើយក្នុងនោះរួមមាន 1. អ្នកជាមនុស្សល្អល្អប្រសើរនិងល្អអស្ចារ្យ 2. ទស្សនៈអាជីវកម្មគួចមីងលី 3. ជំនួបតុកាហ្វេរវាងដុកទ័រមីងលីនិងខ្ញុំ 4. ភ្នំដងរែកទីពំអាចផ្លេច 5. 105 ចក្ខុវិស័យគួចមីងលី 6. គំនិតរកស៊ីគួចមីងលី 7. បណ្ឌុំទស្សនៈនិងទី8 កំរងកំណាពីដួងចិត្តគួចមីងលីដែលជាស្នាដៃថ្មីស្រឡាងមួយបន្ថែមទៀតផងដែរ។